តីតសមាជិកសភាអូស្ត្រាលីមានដើមកំណើតខ្មែរទាមទារឲ្យតុលាការដោះលែងក្រុមសកម្មជនបរិស្ថានបរដ្ឋអភិនិយអាញាធរជួយសង្គ្រោះពួកគាត់ដល់រងគ្រោះដោយសារទឹកជំនន់ស្ទឹងប្រែក្លោតកម្ពុជាទទួលភ្ញៀវទេសចរអន្តរជាតិដែលបានចាក់វ៉ាក់សាំងគ្រប់ដូសនៅតំបន់ទេសចរមួយចំនួននៅចុងខែវិច្ឆិកាមន្ត្រីសុខុមសិវារីគុណអាញាធរខេត្តប្រវីហាថាបណ្ដោយឲ្យក្រុមហ៊ុនមួយកាប់បំផ្លាញប្រៃសហគមន៍នៅភូមិជីអោករួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាត់ជាបន្តទៅទៀតនេះនាងខ្ញុំអៃសុធានីសូមជូនព័ត៌មានទាំងនោះពុស្ដាចាលោកនាងជាទីមេត្រីអតីតសមាជិកសភាអូស្ត្រាលីលោកហុងលឹមបន្តជំរុញទៅតុលាការទីក្រុងភ្នំពេញឲ្យទម្លាក់ចោលការចោទប្រកាន់លើក្រុមយុវជនបរិស្ថានដែលត្រូវបានតុលាការកាត់អាយុពន្ធនាគាររយៈពេល20ខែប៉ុន្តែបែរជាទម្លាក់ចោលការចោទប្រកាន់លើរូបលោកក្នុងករណីបទចោទប្រកាន់ញុះញង់ដូចគ្នាចាត់ទោះជាយ៉ាងណាមន្ត្រីបកកាន់អំណាចថាគ្មានអ្នកណាអាចបញ្ជាតុលាការបានឡើយជាប្រធានាធិបតី Washington លោកទីនសាករាយារៀបការព័ត៌មាននេះអតីតសមាជិកសភាអូស្ត្រាលីដល់កំណត់ខ្មែរលហុងលីមមិនស្វាគមន៍តុលាការដល់ទម្លាក់បទចោទលើរូបលោកនោះទេប៉ុន្តែលោកថាការសម្រេចរបស់តុលាការនៅពេលនេះជាសញ្ញាវិជ្ជមានមួយលោកថាលោកក៏មិនដឹងពីមូលហេតុដល់តុលាការសម្រេចទម្លាក់ចោលការចោទប្រកាន់លោកដែរទោះជាយ៉ាងណាលោកយល់ថាតុលាការសម្រេចចោទប្រកាន់លោកកន្លងមកនឹងការសម្រេចទម្លាក់ចោលការចោទប្រកាន់នៅពេលនេះគឺតុលាការធ្វើតាមបញ្ជារបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនខ្ញុំមិននិយាយថាខ្ញុំសប្បាយចិត្តឬក៏ខ្ញុំមិនសប្បាយចិត្តអីទេថាមិនសប្បាយចិត្តនៅត្រង់ថាគួរតែរដ្ឋាភិបាលនឹងគឺទម្លាក់ចោលនៅការទៅទៀមទីឲ្យបងលុយនឹងអយុធធរហ្នឹងព្រោះអំពើចោលប្រកាន់នេះវាអយុធធរវិស័យទៅហើយលោកហុងលីមបានរំលឹកថាលោកមិនបានពឹងពាក់មេធាវីឲ្យជួយការពារក្តីលើសំណុំរឿងនេះទេប៉ុន្តែលោកបានស្នើទៅឯអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំនៅកម្ពុជាលោកផាប់លោកកាងឲ្យជួយតាមដានសវនកម្មនេះប្រតិកម្មរបស់លោកហុងលីមនៅពេលនេះក្រោយពេលសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី26ដុល្លារបានសម្រេចផ្តន្ទាទោសសកម្មជនសង្គមសកម្មជននយោបាយនិងយុវជនចំនួន15នាក់ឲ្យជាប់ពន្ធនាគារចំនួន20ខែនិងពិន័យជាប្រាក់ម្នាក់ៗចំនួន2លានរៀលពីបទញុះញង់តាមបញ្ញត្តិមាត្រា494និងមាត្រា495នៃក្រមព្រហ្មទណ្ឌដោយឡែកអតីតសមាជិកសភាអូស្ត្រាលីលោកហុងលីមដែលមានឈ្មោះក្នុងសំណុំរឿងនោះដែរត្រូវបានតុលាការទម្លាក់ចោលការចោទប្រកាន់វិញទោះបីជាតុលាការសម្រេចទម្លាក់ចោលការចោទប្រកាន់ក្តីលោកហុងលីមនៅតែទាមទារឲ្យតុលាការលើកលែងការចោទប្រកាន់យុវជនខ្មែរថាវរៈទាំងអស់ដោយរូបលោកដែរនៅមុនពេលតុលាការសម្រេចលើកលែងការចោទប្រកាន់អតីតតំណាងរាស្ត្រអូស្ត្រាលីដើមកំណត់ខ្មែរលោកហុងលីមនេះលោកធ្លាប់បានប្រកាសបញ្ញាចិត្តថាបើសិនជាតុលាការរបបលហ៊ុនសែនមិនផ្តល់យុត្តិធម៌ឬលើកលែងការចោទប្រកាន់លោកទេលោកនឹងរកមធ្យោបាយធ្វើការតស៊ូមតិប្រឆាំងនឹងរបបលហ៊ុនសែនដល់ទីបញ្ចប់ហើយបច្ចុប្បន្ននេះលោកហុងលីមកំពុងតែជំរុញអរដ្ឋាភិបាលអូស្ត្រាលីធ្វើច្បាប់ដាក់ទណ្ឌកម្មក្រុមមេដឹកនាំរបបលហ៊ុនសែនតើតើនឹងបញ្ហានេះនិព្វាននយោបាយលោកមនិតសេនស៊ូរីលើកឡើងថាតឡការសម្រេចលើកលែងការចាប់ប្រកាន់លោកហុងលីមនៅពេលនេះក៏អាចមកពីរបបលហ៊ុនសែនចង់បន្ធូរបន្ថយស្ថានភាពនយោបាយនៅមុនពេលកម្ពុជានឹងធ្វើជាប្រធានអាស៊ានបដូវវេននៅពេលខាងមុខរដ្ឋាភិបាលសម្របសម្រួលបរិយាកាសឬក៏បន្ធូរបន្ថយបរិយាកាសនយោបាយដោយសារអីដោយសារទី1ត្រៀមខ្លួនខ្លាយទៅជាប្រធានបដូវវេនអាស៊ានឆ្នាំ2022 2023ហើយក៏ត្រូវអំឡុងពេលដែលនឹងមានការបោះឆ្នោតឆ្នាំ2022 2023ហើយរឿងមួយទៀតដែលសំខាន់ហ្នឹងគឺឥឡូវនេះយើងឃើញថារដ្ឋាភិបាលកំពុងតែត្រៀមនៅក្នុងការខ្ចីលុយពីបរទេសដូច្នេះការបន្ធូរបន្ថយបែបនេះក៏វាបង្ហាញជាសញ្ញាណមួយដើម្បីឲ្យអន្តរជាតិមើលឃើញថាកម្ពុជាចាប់ផ្ដើមបន្ធូរបន្ថយបរិយាកាសហើយអន្តរជាតិអាចពិចារណានៅក្នុងការឲ្យកម្ពុជាខ្ចីលុយឡើងវិញអាស៊ីសេរីមិនអាចតាក់ទងប្រធានសាលាដំបងរាជធានីភ្នំពេញលោកតាំងសុនឡាយដើម្បីសួរអំពីបញ្ហានេះបន្ថែមបានទេនៅថ្ងៃទី27ដុល្លារប៉ុន្តែអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុងអ៊ីសានយល់ថាការសម្រេចរបស់តុលាការបែបណាជាឆន្ទានុសិទ្ធិរបស់ចៅក្រមឬតុលាការដែលលោកអះអាងថាជាស្ថាប័នអាយក្រិចមានយល់ទេអានឹងជាឆន្ទានុសិទ្ធិរបស់តុលាការគេមានហេតុផលរបស់គេអញ្ចឹងគេសួរលោកចៅក្រមបានដឹងតែលោកហុងលឹមហ្នឹងក៏អត់ដឹងរឿងដែរគាត់ថាស្មានតាមគំនិតគាត់ទោះជាយ៉ាងណានាយករងទទួលបន្ទុកផ្នែកខ្លមមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតសង្កេតឃើញថាការមិនទម្លាក់ចោលការចាប់ប្រកាន់លើក្រុមយុវជនជាសារគំរាមកំហែងនិងបំផិតបំភ័យដល់យុវជនផ្សេងទៀតដែលចង់ចូលរួមធ្វើការងារសង្គមលោកអំសំអាតអះអាងថាតាមការឃ្លាំមើលរបស់លោកនិងអង្គការសង្គមស៊ីវិលនានា
នៅតែមើលឃើញថាក្រុមយុវជនមិនបានប្រព្រឹត្តបទល្មើសឡើយក្នុងការទាមទារឲ្យដោះលែងលោករងជននេះពេលកន្លងមកយើងនិយាយថាសំណុំរឿងទាំងអស់ហ្នឹងចាស់ក៏វាមិនគួរនឹងមានការចោទប្រកាន់និងឃុំខ្លួនឬក៏ដាក់ទោសទៅលើយុវជនខ្មែរថាប្រាក់ហ្នឹងដែរណាវាជាសេរីភាពក្នុងការជាមូលដ្ឋាននៃការជុំជុំប្រមូលផ្ដុំនិងការចាញ់ទីដោយសន្តិវិធីទេចំណែកឯលោកហុងលីមវាកាន់តែឆ្ងាយទៅទៀតដោយសារតែលោកនៅក្រៅប្រទេសហើយមិនមានការពាក់ព័ន្ធផងបាទកាលពីឆ្នាំ2020តុលាការក្រុងភ្នំពេញបានចោទប្រកាន់លោកហុងលីមនិងសកម្មជនបរិស្ថានអ្នកធ្វើការងារសង្គមនិងសកម្មជនគណបកប្រឆាំង14អ្នកផ្សេងទៀតពីបទញុះញង់ឲ្យមានភាពវឹកវរដល់សន្តិសុខសង្គមនិងផ្ដាំកំណត់ញុះញង់ឲ្យមានភាពវឹកវរដល់សន្តិសុខសង្គមអង្គការលីកាដូដល់តាមដានសវនាការកាលពីថ្ងៃទី26ដុល្លារបានចុះផ្សាយអត្ថបទរបស់ខ្លួនថាក្នុងសវនាការនោះក្រុមយុវជនបានលើកឡើងថាពួកគេគ្រាន់តែចូលរួមក្នុងការតវ៉ារបស់ពួកគេដែលធ្វើឡើងដោយសន្តិវិធីនិងបានលើកឡើងពីស្ថានភាពលំបាកនៃភាពចង្អៀតណែនតានតាប់នៅក្នុងពន្ធនាគារនាពេលបច្ចុប្បន្នក្រុមយុវជនក៏រិះគន់ថាសវនាការនេះមិនមានភាពយុត្តិធម៌សម្រាប់ពួកគេឡើយខ្ញុំទីនសាការីយ៉ាអសិសរ័យប្រធានីវ៉ាស៊ីនតោនចាត់លោកនាងជាទីមេត្រីសាលាតូរាជធានីភ្នំពេញនឹងប្រកាសសាលដីកាលើសំណុំរឿងសកម្មជនកែមលីនិយមលោកសួងនិពន្ធនៅដើមខែវិច្ឆិកាខាងមុខជាសាលាអូតូរាជធានីភ្នំពេញបានបើកសវនាការជំនុំជម្រះកម្បាំងមុខលើបណ្ដឹងអូតូរបស់ជនជាប់ចោទឈ្មោះសួងនិពន្ធកាលពីថ្ងៃទី26ខែតុលាឆ្នាំ2021ពាក់ព័ន្ធនឹងបទចោទថាបានញុះញង់និងអុជអាលមហាជនឲ្យមានការយល់ច្រឡំខុសលើឋានៈដឹកនាំរដ្ឋាភិបាលលោកហ៊ុនសែនតាក់ទងនឹងករណីឃាតកម្មលើលោកបណ្ឌិតកែមលីកាលពីខែកក្កដាឆ្នាំ2019នៅក្នុងរាជធានីភ្នំពេញចាលោកសួងនិពន្ធត្រូវបានសាលាដំបងរាជធានីភ្នំពេញកាត់ទោសកំបាំងមុខដាក់ពន្ធនាគារកំឡុង2ឆ្នាំពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតាមបញ្ញត្តិមាត្រា494និងមាត្រា495នៃក្រមព្រហ្មទណ្ឌចាលោកមេធាវីរបស់លោកសួងនិពន្ធធ្លាប់បានប្តឹងជំទាស់នឹងសាលក្រមរបស់សាលាដំបងរាជធានីភ្នំពេញនិងស្នើសុំឲ្យទម្លាក់បទចោទប្រកាន់លើកូនក្តីរបស់ខ្លួនទៅកាន់សាលាអូតូរាជធានីភ្នំពេញចាលោកសួងនិពន្ធបច្ចុប្បន្នទទួលបានសិទ្ធិជ្រកកាននយោបាយរស់នៅប្រទេសទី3លោកសួងនិពន្ធត្រូវបានចាប់ឃុំខ្លួនកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2019ក៏ប៉ុន្តែក្រោយមកត្រូវបានដោះលែងឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នបន្ទាប់ពីបានជាប់ឃុំឃាំងក្នុងពន្ធនាគារអស់ជាច្រើនខែនោះមកចាលោកនាងជាទីមេត្រីអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ពិនិត្យឃើញថាបទបញ្ជារបស់អាជ្ញាធរកម្ពុជាដែលឲ្យបង្ហាញភស្តុតាងនៃការចាក់វ៉ាក់សាំងជំងឺ COVID-19 គឺជាការគំរាមកំហែងដល់សិទ្ធិជាមូលដ្ឋានរបស់មនុស្សប៉ុន្តែមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលបកស្រាយវិញថាវិធានការនេះគឺដើម្បីការពារអាយុជីវិតរបស់ប្រជាពលរដ្ឋចាលោកសេកបណ្ឌិតរាយការណ៍ពីរឿងនេះដូចតទៅអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch សង្កេតឃើញថាបទបញ្ជាមួយចំនួនដែលអាជ្ញាធរកម្ពុជាបានដាក់ចេញទាក់ទងនឹងវ៉ាក់សាំង COVID-19 បង្កើតជាហានិភ័យនៃការរំលោភបំពានសិទ្ធិទទួលបានសេវាសុខភាពការអប់រំសុវត្ថិភាពសង្គមនិងសិទ្ធិជាមូលដ្ឋានដទៃទៀតរបស់ប្រជាពលរដ្ឋការអះអាងបែបនេះរបស់អង្គការ Human Rights Watch គឺដោយសារតែនៅក្នុងខែតុលានេះអាជ្ញាធរបានដាក់ចេញនូវបទបញ្ជាក្នុងការបង្ហាញភស្តុតាងនៃការចាក់វ៉ាក់សាំងឬបានចាក់វ៉ាក់សាំងដែលគ្របដណ្ដប់លើទីតាំងសាធារណៈនិងឯកជនអង្គការអន្តរជាតិដដាលបារម្ភថាវិធានការថ្មីនេះអាចនឹងធ្វើឲ្យពលរដ្ឋមួយចំនួនត្រូវបានគេបដិសេធមិនផ្ដល់អាហារការថែទាំសុខភាពឬក៏ការអប់រំជាដើមនាយកអង្គការ Human Rights Watch ទទួលបន្ទុកកិច្ចការតំបន់អាស៊ីលោក Phil Robertson មានប្រសាសន៍នៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី26តុលាថាបទបញ្ជារបស់រដ្ឋាភិបាលដែលទាមទារភស្តុតាងនៃការចាក់វ៉ាក់សាំង COVID-19 ដោយមិនផ្ដល់ព័ត៌មានឬការបណ្ដុះបណ្ដាលជាសាធារណៈនេះនឹងបង្កជាមហន្តរាយជាច្រើនលោកបន្ថែមថារដ្ឋាភិបាលត្រូវតែធានាថាវ៉ាក់សាំង COVID-19 មានសម្រាប់ពលរដ្ឋគ្រប់រូបនឹងធានាថាវិធានការរដ្ឋបတ်ទាំងឡាយនឹងមិនរារាំងដល់ពលរដ្ឋអំពីការទទួលបានតម្រូវការជាមូលដ្ឋាននិងសេវាចាំបាច់ដទៃទៀតនោះឡើយឆ្លើយតបនឹងរឿងនេះ
ប្រធានអង្គភាពអ្នកណែនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានមានប្រសាសន៍ថាការតម្រូវឲ្យបង្ហាញបានចាក់វ៉ាក់សាំងនៅតាមទីតាំងសាធារណៈនិងឯកជននេះគឺដើម្បីការពារអាយុជីវិតប្រជាពលរដ្ឋព្រមទាំងសកម្មភាពនិងអាជីវកម្មនៅតាមទីតាំងទាំងនោះគណៈចាក់វ៉ាក់សាំងត្រូវតែមានការចាក់វ៉ាក់សាំងដូចជាការធ្វើដំណើរពីប្រទេសមួយទៅប្រទេសមួយតម្រូវការឲ្យមានបានចាក់វ៉ាក់សាំងតែវិជាប៉ាសពតនៅក្នុងវិធានសុខាភិបាលខ្លះការព្រួយបារម្ភរបស់គាត់ហ្នឹងវាមិនចំទិសដៅទេពីព្រោះតម្រូវការភាគច្រើនហ្នឹងជាតម្រូវការចាំបាច់អាស្រ័យហេតុដូច្នេះហើយអ្នកភាគតិចត្រូវតែគោរពតាមកាលពីដើមខែតុលាអាជ្ញាធររាជធានីភ្នំពេញបានចេញសេចក្តីណែនាំមួយស្ដីពីការបង្ហាញបានចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ឬលិខិតបញ្ជាក់ការចាក់វ៉ាក់សាំងរាល់ពេលចេញចូលគ្រឹះស្ថានសិក្សាផ្សារនិងទីតាំងអាជីវកម្មនានាក្នុងរាជធានីភ្នំពេញពលរដ្ឋទាំងអស់មានកាតព្វកិច្ចបង្ហាញឯកសារទាំងនេះនៅពេលចេញចូលទីតាំងសាធារណៈឬឯកជនដូចជាសាលារៀនផ្សារភោជនីយដ្ឋានហាងកាហ្វេនិងទីតាំងផ្សេងផ្សេងទៀតប៉ុន្តែក្រោយមកអាជ្ញាធររាជធានីភ្នំពេញបានលើកលែងកាតព្វកិច្ចសម្រាប់កុមារនិងយុវជនដែលមានអាយុចាប់ពី6ឆ្នាំដល់18ឆ្នាំចំពោះការចេញចូលសាលារៀនអាជ្ញាធររាជធានីភ្នំពេញដាក់បញ្ជាថាបើមានបុគ្គលណាម្នាក់មិនព្រមសហការបង្ហាញបានចាក់វ៉ាក់សាំងទេអ្នកគ្រប់គ្រងឬម្ចាស់ទីតាំងដាច់ខាតមិនត្រូវអនុញ្ញាតឲ្យពួកគេចូលក្នុងទីតាំងឬទីកន្លែងរបស់ខ្លួននោះឡើយហើយត្រូវរាយការណ៍ករណីនេះទៅអាជ្ញាធរដែលនៅក្បែរនោះជាបន្ទាន់ជាមួយគ្នានេះអាជ្ញាធរប្រមានថាបើអ្នកគ្រប់គ្រងឬម្ចាស់ទីតាំងណាដែលមិនអនុវត្តតាមគោលការណ៍ណែនាំនេះពួកគេត្រូវប្រឈមមុខនឹងការដកហូតអាជ្ញាប័ណ្ណឬលិខិតអនុញ្ញាតនឹងអាចឈានដល់ការបិទទីតាំងព្រមទាំងត្រូវប្រឈមមុខនឹងផ្លូវច្បាប់ថែមទៀតផងសេចក្តីណែនាំរបស់អាជ្ញាធររាជធានីភ្នំពេញនេះត្រូវបានបេឡាជាតិសន្តិសុខសង្គមហៅកាត់ថាបសសនៃក្រសួងកាងារប្រើប្រាស់ជាមូលដ្ឋានក្នុងការផ្ដល់ឬមិនផ្ដល់សេវាជូនពលរដ្ឋបសសបានប្រកាសកាលពីថ្ងៃទី10តុលាថាពលរដ្ឋដែលទៅទទួលសេវានៅគ្រប់ទីស្នាក់ការនៃអង្គភាពមួយនេះត្រូវបង្ហាញបានចាក់វ៉ាក់សាំងឬលិខិតបញ្ជាក់ការចាក់វ៉ាក់សាំងបើមិនដូច្នោះទេបសសមិនផ្ដល់សេវាជូននោះទេជុំវិញរឿងនេះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអមសមាតទទួលស្គាល់ថាវិធានការរបស់អាជ្ញាធរនេះគឺដើម្បីការពារសុខុមាលភាពរបស់ប្រជាពលរដ្ឋក៏ប៉ុន្តែចំណុចខ្លះក៏អាចប៉ះពាល់ដល់សិទ្ធិជាមូលដ្ឋានរបស់ប្រជាពលរដ្ឋដែរលោកយល់ថាដំណោះស្រាយល្អបំផុតនោះគឺការណែនាំអ្នកគ្រប់គ្រងឬម្ចាស់ទីតាំងទាំងឡាយឲ្យយល់ច្បាស់ពីវិធានការថ្មីនេះគួរតែមានការណែនាំទៅដល់ស្ថាប័នរដ្ឋឯកជនហ្នឹងឲ្យបានច្បាស់លាស់អំពីវិធានការហ្នឹងណាដើម្បីជៀសវាងការអនុវត្តទៅវាលើសឬក៏វាខ្វះយ៉ាងម៉េចតែធ្វើឲ្យប៉ះពាល់ទៅដល់សិទ្ធិផ្សេងទៀតរបស់ពលរដ្ឋណាកាលពីខែឧសភាកន្លងទៅក្រុមអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិផ្ញើលិខិតរួមគ្នាទៅរដ្ឋាភិបាលកម្ពុជាដើម្បីស្នើឲ្យលុបចោលកាតព្វកិច្ចក្នុងការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ដែលមានលក្ខណៈផ្ទុយពីលិខិតទុបកោសិទ្ធិមនុស្សអន្តរជាតិក្រុមអ្នកជំនាញដដាលក៏ស្នើដល់រដ្ឋាភិបាលឲ្យចាត់វិធានការផ្សេងៗដើម្បីធានាភាពស្របគ្នាជាមួយបទដ្ឋានសិទ្ធិមនុស្សអន្តរជាតិអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch គូបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាត្រូវតែធានាថាបទបញ្ជាទាំងឡាយរបស់ខ្លួនតាក់ទងនឹងរឿងវ៉ាក់សាំងមិនត្រូវរំលោភលើសិទ្ធិដទៃទៀតរបស់ប្រជាពលរដ្ឋឬបង្កើតបន្ទុកមិនត្រឹមត្រូវសម្រាប់ផ្នែកណាមួយរបស់ប្រជាពលរដ្ឋនោះទេអង្គការអន្តរជាតិអដាលបន្ថែមទៀតថាសិទ្ធិទទួលបានសេវាសុខភាពអនុវត្តចំពោះមនុស្សគ្រប់រូបមិនថាបានចាក់វ៉ាក់សាំងឬអត់នោះទេជាពិសេសបទបញ្ជាទាំងឡាយគួរតែត្រូវបានរៀបចំឡើងដោយគិតឲ្យបានស៊ីជម្រៅចំពោះបរិបទនានារួមទាំងឧបសគ្គខាងសង្គមនយោបាយនិងសេដ្ឋកិច្ចដែលពលរដ្ឋអាចប្រឈមមុខលោកហ្វៀរូបឺតសុនមានប្រសាសន៍បន្ថែមថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវតែធានាថាវិធានការរបស់រដ្ឋាភិបាលក្នុងការឆ្លើយតបនឹងជំងឺ Covid-19 ការពារសិទ្ធិពលរដ្ឋគ្រប់រូបជាជាងការដាក់ចេញនៅបទបញ្ជាណាមួយដែលប្រថុយនឹងការកាត់ផ្តាច់ប្រជាពលរដ្ឋចេញពីសារៈសំខាន់ទាំងឡាយអ្នកជំនាញសិទ្ធិមនុស្សអន្តរជាតិបន្ថែមថាអង្គការសុខភាពពិភពលោកហៅកាត់ថា WHO ចាំបាច់ត្រូវធ្វើការជាមួយនឹងរដ្ឋាភិបាលកម្ពុជា
ឆ្ពោះទៅរកវិធានការឆ្លើយតបនឹងជំងឺ Covid-19 ដោយឈរលើមូលដ្ឋានសិទ្ធិមនុស្សឲ្យបានកាន់តែច្រើនខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចូលនៅនឹងជាទីមេត្រីវិទ្យុអសីស្រីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅចាប់ពីព្រឹកគឺចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9940 kHz ស្មើនឹងកម្ពស់ 30 ម៉ែត្រចាសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់ 30 ម៉ែត្រហើយនឹង 11240 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រចាសសូមអរគុណជាលោកនាយកទីមេត្រីកម្ពុជានឹងចាប់ផ្ដើមបើកទទួលភ្ញៀវទេសចរអន្តរជាតិឡើងវិញនៅតំបន់ទេសចរមួយចំនួនគឺក្រុងព្រះសីហនុកោះរុងនៃខេត្តព្រះសីហនុនិងតំបន់តារាសាគរនៅខេត្តកោះកុងចាប់ពីថ្ងៃទី30ខែវិច្ឆិកាខាងមុខការបើកទទួលនេះគឺជាការអនុញ្ញាតឲ្យភ្ញៀវទេសចរអន្តរជាតិដែលបានចាក់វ៉ាក់សាំងគ្រប់ដូសហើយស្នាក់នៅនិងទស្សនាក្នុងតំបន់ឬក៏គោលដៅទេសចរសុវត្ថិភាពរយៈពេល5ថ្ងៃដោយមិនតម្រូវឲ្យធ្វើចតាលិស័កក្នុងសណ្ឋាគារនោះឡើយប៉ុន្តែភ្ញៀវទេសចរដែលមកក្នុងកម្មវិធីទេសចរវ៉ាក់សាំងតម្រូវឲ្យធ្វើតេស្តរហ័សរោគអង់ទីសែនកូវីដ -19 នៅពេលមកដល់អាកាសយានដ្ឋានបើសិនមិនលទ្ធផលតេស្តអវិជ្ជមានភ្ញៀវទេសចរអាចដើរកំសាន្តដោយសេរីនៅក្នុងតំបន់ឬគោលដៅទេសចរសុវត្ថិភាពដោយអនុវត្តតាមនីតិវិធីប្រតិបត្តិស្តង់ដារនិងវិធានសុវត្ថិភាពទេសចរជាភ្ញៀវទេសចរត្រូវមានវិញ្ញាណបនបត្តិបញ្ជាក់ថាគ្មានជំងឺ Covid-19 ដែលចេញក្នុងរយៈពេល72ម៉ោងនៃជើងហោះហើរនិងព័ត៌មានអំពីប្រវត្តិធ្វើដំណើរ14ថ្ងៃមុនពេលដែលចេញមកកម្ពុជាបន្ថែមពីនេះភ្ញៀវទេសចរទាំងនោះត្រូវកក់កន្លែងស្នាក់នៅមានលិខិតធានារ៉ាប់រងសុខភាពសម្រាប់ការធ្វើដំណើរនិងការព្យាបាលជំងឺ Covid-19 ជាដើមជាពាក់ព័ន្ធនឹងចំនួនអ្នកស្លាប់ដោយសារជំងឺ Covid-19 វិញគឺបានកើនឡើង12,758អ្នកហើយបន្ទាប់ពីមានអ្នកជំងឺ7អ្នកទៀតបានស្លាប់កាលពីថ្ងៃទី27ខែតុលាគិតត្រឹមព្រឹកថ្ងៃទី27ខែតុលាកម្ពុជាមានអ្នកកើតជំងឺ Covid-19 ជាង 118,000 អ្នកក្នុងនោះគឺមានអ្នកជាសះស្បើយមានជិត 114,000 អ្នកជាចំពោះការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 វិញក្រសួងសុខាភិបាលឲ្យដឹងថាកត្រឹមថ្ងៃទី26ខែតុលារដ្ឋាភិបាលបានចាក់ជូនប្រជាពលរដ្ឋដែលមានអាយុ6ឆ្នាំឡើងទៅគឺបានកាន់តែជិតសម្រាប់ផែនការ 100% ហើយក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត14លានអ្នកជាលោកអ្នកស្ដាប់ជាទីមេត្រីប្រជាប្រដ្ឋមួយចំនួនដែលរងគ្រោះទឹកជំនន់នៅខណ្ឌដង្កោឲ្យដឹងថាអាញាធរយឺតយ៉ាវក្នុងការជួយសង្គ្រោះពួកគាត់នៅពេលដែលទឹកឡើងកាន់តែខ្លាំងនៅថ្ងៃទី27ខែតុលាម្សិលមិញចាប់ប្រជាប្រដ្ឋជាច្រើនត្រូវរងមជ្ឈបាយជំនះដល់ខ្លួនឯងហើយប្រមូលសម្ភារៈប្រើប្រាស់ចាំបាច់ទៅរកទួលសុវត្ថិភាពចាសសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធជំវិញស្ថានភាពទឹកជំនន់នេះដូចតទៅពលរដ្ឋរងគ្រោះពីទឹកចំនួនរាប់រយគ្រួសារកំពុងប្រមូលផ្ដុំគ្នាបោះតង់ស្នាក់នៅជាបណ្ដោះអាសន្ននៅលើខ្នងទំនប់7មករាក្នុងស្ថានភាពគ្មានជំរកគ្មានទឹកស្អាតនិងអគ្គិសនីប្រើប្រាស់ហើយគ្មានស្បៀងអាហារហូបចុកគ្រប់គ្រាន់នោះទេពលរដ្ឋម្នាក់រស់នៅខណ្ឌដង្កោលោកហឿសំអាតឲ្យដឹងថាទឹកបានហក់ឡើងកម្ពស់មួយទឹកថែមទៀតហើយនៅថ្ងៃទី27ខែតុលាលោកបារម្ភថាអ្នកភូមិកាន់តែច្រើនថែមទៀតនឹងត្រូវចម្លៀសមកបន្តស្របពេលដែលបច្ចុប្បន្នមានអ្នករងគ្រោះប្រមាណ 1,000 គ្រួសារកំពុងស្នាក់នៅក្នុងតង់តាមបណ្ដោយក្នុងទំនប់7មករាលោកហឿសំអាតបញ្ជាក់ថាច្រើនថ្ងៃមកនេះអាជ្ញាធរបានចុះទៅពិនិត្យនិងនាំកងកម្លាំងច្រកបើកខ្សាច់ទប់ទឹកនិងសង្កត់ផ្លូវជាច្រើនកន្លែងក៏ប៉ុន្តែអាជ្ញាធរមិនបានជួយចម្លៀសនិងដឹកជញ្ជូនសម្ភារៈឲ្យពលរដ្ឋនោះទេគឺអ្នកភូមិត្រូវចម្លៀសនិងរើអីវ៉ាន់តាមលទ្ធភាពដោយខ្លួនឯងលោកថាអាញាធរបានចែកអង្គរនឹងត្រីខមួយចំនួនឲ្យដល់ប្រជាពលរដ្ឋដែលបានចម្លៀសទៅដល់ខាងលើក្នុងទំនប់ខ្លះដែរ
ក៏ប៉ុន្តែលោកព្រួយបារម្ភខ្លាចស្បៀងអាហារទាំងនោះមិនអាចផ្គត់ផ្គង់បានរយៈពេលយូរនោះទេព្រោះទឹកនៅតែបន្តលិចលង់ឯសម្ភារៈជាច្រើនទៀតត្រូវលិចត្រាំនៅក្នុងទឹកនៅក្នុងផ្ទះរបស់ពួកគាត់តាមគោលចង់សង់ចង់ឲ្យត្រូវវានៅជុំវិញទំនប់តែគាត់តែមកជួយខ្ញុំបើជាជាង100ទេតែបើមកជុំវិញហ្នឹងវាច្រើនណាបងប្អូនពាន់ជាងអត់ទេយើងជលាមកខ្លួនយើងបងហែលដាក់ពងហែលទូនេះបានហើយខ្ញុំនិយាយតាមត្រង់បើអត់មានណាទៅជលាជួយខ្ញុំឲ្យខ្ញុំមកដល់ខ្លួនឯងដាក់ពងដាក់ទូអញ្ចឹងទូក៏មានតែមានថ្ងៃណឹងដែរនឹងបងប្អូនទិញផ្ញើមកឲ្យមួយយើងមកនាំទៅត្រង់នេះទៅនេះទៀតក៏ទឹកទីយកបានរបស់ដេកពួននេះពូលធម្មជាតិវិញថាងឹតងឹតតែយើងវាអត់មានភ្លើងនឹងបើទៅពួររត់រស់នៅខណ្ឌដង្កោតាមបណ្ដោយស្ទឹងប្រៃថ្នោតបានជម្លៀសចេញពីផ្ទះរបស់ពួកគាត់តាំងពីថ្ងៃទី25ខែតុលាមកដោយសារតែទឹកស្ទឹងហក់ឡើងខ្ពស់ខ្លាំងដល់កម្រិតប្រកាសអាសន្ននិងបណ្ដាលឲ្យលិចលង់ភូមិឋាននៅតំបន់នោះពួររត់ថាទឹកចំនួនឆ្នាំនេះលិចខ្លាំងជាងឆ្នាំមុនពួកគាត់ក៏កំពុងប្រឈមនឹងជីវភាពប្រចាំថ្ងៃដែរដោយសារតែមិនអាចចេញទៅប្រកបមុខរបរបានហើយត្រូវខូចខាតទ្រព្យសម្បត្តិផលដំណាំស្របពេលដែលពួកគាត់កំពុងរងគ្រោះនៅក្នុងវិបត្តិជំងឺ COVID-19 ស្រាប់ជុំវិញស្ថានភាពទឹកចំនួននេះវិស័យអ៊ីស្រៃមិនអាចសុំការបញ្ជាក់ពីអ្នកណែនាំពាក្យសាលារាជធានីភ្នំពេញលោកមេតមាសភក្តីអ្នកណែនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកខុនសុខាបាននៅឡើយទេក៏ប៉ុន្តែគេហដ្ឋពួរសាលារាជធានីភ្នំពេញបានចុះផ្សាយថាកាលពីយប់ថ្ងៃទី26ខែតុលាទឹកស្ទឹងប្រេតថ្នោតបានហូរច្រោះនិងធ្លាយទ្វារទប់ទឹកមួយកន្លែងដែលជាហេតុធ្វើឲ្យលិចលង់ដល់លំនៅឋានរបស់ពលរដ្ឋចំនួន5សង្កាត់គឺសង្កាត់កុយណយសង្កាត់ទៀនសង្កាត់ស្ពានថ្មសង្កាត់ប្រៃកំពឹសនិងសង្កាត់រលួអាជ្ញាធរក៏បានជម្លៀសពលរដ្ឋចេញពីលំនៅឋានជាបន្ទាន់ហើយកំពុងជួសជុលទ្វារទឹកនោះឡើងវិញហើយកត្រឹមថ្ងៃទី27ខែតុលាមិនមានពលរដ្ឋរងគ្រោះថ្នាក់ដល់ជីវិតនោះទេចំណែកអាជ្ញាធរខេត្តកណ្ដាលក៏កំពុងដឹកនាំកងកម្លាំងចុះពិនិត្យមើលស្ថានភាពទឹកនិងស្ដារប្រឡាយមួយចំនួនដែរដើម្បីបង្ហូរទឹកចេញពីទំនប់7មករាចូលទៅទន្លេបាសាក់ទំព័រ Facebook រដ្ឋបាលខេត្តកណ្ដាលចុះផ្សាយថាករណីជន់លិចនឹងត្រូវប៉ះពាល់ដល់លំនៅឋានផលដំណាំរបស់ពលរដ្ឋនៅស្រុកកណ្ដាលស្ទឹងក្រុងតាខ្មៅនិងស្រុកស្អាងការជន់លិចស្ទឹងប្រេតថ្នោតនៅរយៈពេលប្រមាណថ្ងៃនេះគឺដោយសារតែមានភ្លៀងធ្លាក់ច្រើននៅខេត្តកំពង់ស្ពឺនិងរាជធានីភ្នំពេញហើយបណ្ដាលឲ្យទឹកភ្លៀងត្រូវហូរចាក់ចូលទៅក្នុងស្ទឹងប្រេតថ្នោតតែមួយគត់ខណៈបឹងបួរប្រឡាយដែលជាផ្ទៃស្តុកទឹកផ្សេងទៀតត្រូវបានលុបដើម្បីអភិវឌ្ឍស្ទើរតែគ្មានសេសសល់អភិបាលខេត្តកំពង់ស្ពឺលោកវីសំណាងប្រវិជ្ជាស៊ីស្រីថានៅថ្ងៃទី27ខែតុលាទឹកចំនួននៅខេត្តនេះចាប់ផ្ដើមស្រកវិញហើយក្រោយពេលភ្លៀងឈប់ធ្លាក់ទៀតលោកបញ្យលថាព្យុះនៅរយៈពេលប្រមាណថ្ងៃនេះបានបង្កជាភ្លៀងធ្លាក់ខ្លាំងនៅស្រុកអរ៉ាល់ស្រុកភ្នំស្រួចនិងស្រុកសំរោងតូងហើយអាជ្ញាធរបានស្ទាក់ទឹកទុកនៅក្នុងទំនប់ដែរក៏ប៉ុន្តែទឹកពេញអាងទំនប់ពេកទើបអាជ្ញាធរបង្ហើបទ្វារទឹកឲ្យហូរចេញខ្លះវាអត់ដល់ល្អប្រសើរណាស់ទេតែវាស្រកអស់2ម៉ែត្រហើយនឹងវានៅសល់ធ្លាក់តិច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 អញ្ចឹងណាខ្ញុំមើលអាកាសធាតុនេះវាធ្លាក់ខ្យល់ហើយអញ្ចឹងបើសិនតែវាអត់មានព្យុះហើយជាមិនទំនងមានភ្លៀងអីទេកន្លងមកដែលវាលិចលង់នេះដោយសារតែវាព្យុះអាព្យុះមកវានាំទឹកភ្លៀងមកហើយវាមិនខូចខាតអីធ្ងន់ធ្ងរទេយើងមើលទៅវាដូចវិលទៅរកស្ថានភាពដើមយ៉ាងជូរមួយថ្ងៃពីរទៀតហ្នឹងអស់ហើយជុំវិញករណីទឹកចំនួននេះអ្នកជំនាញផ្នែកអភិបាលកិច្ចទឹកលោកហែមដំសង្កេតឃើញថាការអភិវឌ្ឍទីក្រុងកន្លងមកនេះរដ្ឋាភិបាលហាក់មិនសូវចាប់អារម្មណ៍ពីការបង្ហាញប្លង់មេឬ master plan រួមគ្នារវាងក្រសួងពាក់ព័ន្ធជាមួយនឹងវិស័យឯកជននោះទេដែលជាហេតុបណ្ដាលឲ្យប៉ះពាល់ឬលេចលង់ទីក្រុងនៅក្រៅការអភិវឌ្ឍរួចក្រៅពីនេះលោកក៏បានជំរុញឲ្យអាជ្ញាធរមូលដ្ឋានចុះស្ដារប្រឡាយស្ទឹងនិងព្រែកឲ្យបានញឹកញាប់កុំឲ្យរាក់ឬក៏មានការបង្រួមព្រែកឲ្យនៅទំហំតូចជាដើមជាមិនប្រកាសថាតើស្ថាប័នពាក់ព័ន្ធនៅក្នុងវិស័យអស់ហ្នឹងគាត់បានជជែកគ្នាគាត់មាន master plan ក្នុងការអភិវឌ្ឍទីក្រុងហ្នឹងរួមគ្នាដែរឬអត់ទីហោថាវិស័យអចលនទ្រព្យហ្នឹងតាក់ទងជាមួយនឹងក្រសួងរៀបចំដែនដីហើយចំណែកខាងក្រសួងធនធានទឹកក្រសួងបរិស្ថានអាជ្ញាធររាជធានីតើពួកគាត់បានអង្គុយជជែកគ្នាប៉ុណ្ណាគ្រូច្បល់នឹងមានផែនការអភិវឌ្ឍរួមមួយមិនមែនថាផែនការអភិវឌ្ឍរៀងៗខ្លួនណាអញ្ចឹងខ្ញុំនៅឃើញមានកម្រិតកន្លែងហ្នឹងទឹកស្ទឹងប្រៃថ្នោតបានជន់លិចផ្ទះសម្បែងផលដំណាំនិងសត្វចិញ្ចឹមរបស់ពលរដ្ឋធ្ងន់ធ្ងរនៅក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះពលរដ្ឋនិងអ្នកឃ្លាំមើលយល់ថាស្ថានភាពទឹកស្ទឹងប្រៃថ្នោតកាន់តែខ្លាំងនេះគឺបណ្ដាលមកពីការលុបបឹងបួរធម្មជាតិជាពិសេសគឺបឹងជើងឯកដែលជាកន្លែងស្តុកទឹកធំជាងគេនៅម្ដុំនោះខ្ញុំបាទមេរិត Visual Z ស្រីរាយការណ៍ពីរដ្ឋធានី Washingtonចាលូណានជាទីមេត្រីប្រៃសហគមន៍ភូមិជាអោកដែលសម្បូរទៅដោយដើមឈើធំៗ
និងប្រៃស្រោងបន្សល់ទុកចុងក្រោយរបស់ខេត្តព្រះវិហារកំពុងទទួលរងការឈូសឆាយកັບឈើហប់ធំៗធ្វើអាជីវកម្មពីសំណាក់ក្រុមហ៊ុនមួយដែលខុបខិតជាមួយនឹងមន្ត្រីបរដ្ឋឋានមន្ត្រីសង្គមសិវិលនិងប្រជាសហគមន៍ខកចិត្តចំពោះទង្វើរបស់អភិបាលខេត្តព្រះវិហារថាគ្មានមនសិការការពារនៅធនធានធម្មជាតិស្របតាមច្បាប់និងគោលនយោបាយរបស់រដ្ឋាភិបាលនោះទេជាប្រធានាធិបតី Washington លោកសនចន្ទរដ្ឋារីកាព័ត៌មាននេះមន្ត្រីអង្គការសង្គមស៊ីវិលទម្លាក់ការទទួលខុសត្រូវលើក្រសួងបរិស្ថាននិងអភិបាលខេត្តព្រះវិហារថាមិនដែលមិនដោយមានសកម្មភាពឈូឆាយប្រិយសកម្មភូមិជាអៅទ្រុងត្រីធំពីសំណាក់ក្រុមហ៊ុនសន្តានារបស់អាជ្ញាអុកកំសានប្រិយសកម្មនេះស្ថិតក្នុងភូមិជាអៅឃុំរមណីស្រុករវៀងដែលជនជាតិដើមភាគតិចគួយរាប់រយគ្រួសារខិតខំអភិរក្សជា20ឆ្នាំមកហើយមន្ត្រីសម្របសម្រួលសមាគមអាត់ហុកខេត្តព្រះវិហារលោកឡាវច័ន្ទប្រវត្តិសាស្ត្រអាស៊ីសេរីនៅថ្ងៃទី27ខែតុលាថាគ្រឿងចាក់យ៉ាងហោចណាស់4គ្រឿងបានឈូសឆាយផ្ដួលដំឈើធំៗនៅក្នុងព្រៃសហគមន៍ភូមិជាអោកអស់ប្រមាណ8ហិកតានៅរយៈពេលជាង2សប្ដាហ៍ចុងក្រោយនេះលោកថាសមាគមអាត់ហុកបានចោះដកមូលដ្ឋានប្រទះឃើញដំឈើធំៗដែលផ្ដល់ប្រយោជន៍ច្រើនដល់បរិយាកំពុងប្រឈមការកាប់បំផ្លិចបំផ្លាញធ្វើអាជីវកម្មក្រំលេះវិនិយោគមិនច្បាស់លាស់ហើយគ្មានឯកសារច្បាប់ត្រឹមត្រូវលោកបញ្ជាក់ថាអ្នកភូមិជាង300គ្រួសារមិនពេញចិត្តនឹងគម្រោងវិនិយោគដែលគំនិតប្រិយសហគមន៍ដូចនេះទេហើយនេះអញ្ញាធោះខេត្តនិងក្រសួងបរិស្ថានគួរតែដោះស្រាយក្តីកង្វល់របស់ពលរដ្ឋមន្ត្រីជំនាញក៏មិនបានជួយការពារទៅនឹងដីប្រិយសហគមន៍របស់ពលរដ្ឋនោះដែរមានតែទម្លាក់កំហុសចោទពលរដ្ឋថាជាអ្នកបំផ្លាញខ្លាញ់ប្រិយសហគមន៍ខ្លួនឯងទៅវិញចំណែកឯអ្នកដែលត្រូវបានគេជួលដើម្បីយកមកកាត់ឆ្កាប្រិយពលរដ្ឋមិនបាននាំគ្នាទៅចាប់ជនប្រព្រឹត្តបទល្មើសជនខិលខូចទាំងអស់នេះទេវិទ្យុអស៊ីសេរីមិនតន់អាចតកតងប្រធានដែនចម្រុះសប្រៃបឹងប៉ែលោកទូចសុភីម្ចាស់ក្រុមហ៊ុនសន្តានាអង្គញាអុកកំសាននិងអភិបាលខេត្តព្រះវិហារលោកប្រាក់សវណ្ណដើម្បីបកស្រាយអំពីរឿងនេះបាននៅឡើយទេនៅថ្ងៃទី27ខែតុលារីឯប្រធានមន្ទីរប្រធានខេត្តព្រះវិហារលោកសុងច័ន្ទសុជាតិវិញលោកប្រាប់ថាឲ្យនាយកព័ត៌មានវិទ្យុអស៊ីសេរីជួបលោកនៅមន្ទីរប្រធានផ្ទាល់ទើបលោកបកស្រាយបំភ្លឺអំពីរឿងនេះជុំវិញរឿងនេះនាយកប្រតិបត្តិអង្គការប្រលោកខ្មែរលោកប៉ឹកសុផុនសង្កេតឃើញថាប្រជាសហគមន៍មិនពេញចិត្តរបៀបអភិវឌ្ឍកាប់ដើមឈើធំៗរួចដាំដើមឈើផ្សេងចំនួនវិញមិនត្រឹមតែគ្មានផលចំណេញដល់សហគមន៍ទេបែរជាធ្វើបាត់បង់ប្រភពចំណូលរបស់អ្នកភូមិរកអនុផលប្រៃឈើនិងបំរាមរួចកាសធាតទៅវិញលោកបារម្ភថាប្រៃសហគមន៍នេះនឹងរលីហិនហោចប្រសិនបើអាជ្ញាធរវិនិយោគឲ្យក្រុមហ៊ុនឯកជនបណ្ដាលឲ្យអ្នកភូមិលំបាកវេទនាហើយបាត់បង់ប្រាក់ចំណូលចំណែកឯការបាត់បង់ប្រិយសហគមន៍ក្នុងតំបន់ការពាររបស់គាត់នេះគឺជាការទទួលខុសត្រូវទាំងស្រុងរបស់ក្រសួងបរិស្ថានហើយនិងអាជ្ញាធរនៅមូលដ្ឋានយើងឃើញថាតំបន់ CPA ភាគច្រើនគឺមានការផ្ដាល់ទៅឲ្យក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចអញ្ចឹងវារលត់រលាយទៅថ្ងៃមុខគឺដោយសារតែក្រសួងបរិស្ថាននឹងផ្ទាល់តែម្ដងបាទសមាជិកសហគមន៍ភូមិជាអោកលោករឿនរឿនខ្លាំងថាមកទល់ពេលនេះក្រុមហ៊ុនបានផ្អាកសកម្មភាពឈូឆាយហើយក្រោយពីអ្នកភូមិលើកគ្នាតវ៉ាឲ្យបញ្ឈប់លោកថាដើមឈើធំធំរាប់ពាន់ដើមត្រូវគេកាប់រំលំនៅរយៈពេល2សប្តាហ៍ចុងក្រោយនេះបានធ្វើអ្នកភូមិស្ដាយសំណោះធនធានធម្មជាតិដែលខំថែទាំអស់ជា20ឆ្នាំមកហើយលោកប្រកាសចំហថានៅមិនប្រគល់ដីព្រៃនេះវិនិយោគឲ្យក្រុមហ៊ុនដាច់ខាតដោយសារព្រៃជាអាយុជីវិតរបស់ពលរដ្ឋនិងសត្វព្រៃជាច្រើនប្រភេទແລະຈັ່ງໃຫ້ຄົບຄົງວົງນາບານຫ້ອຍອົງການຊິເຫຍແມ່ບານປະໂຫຍດໄຊຊື່ທົມທົມລໍໃຫ້ບານປະໂຫຍດແມ່ສັດແມ່ຄຸຍອັນນັ້ນຈະລວດໄຊຊື່ກົມມຸກມັນຜອດຈະນະໄປກາລປີດຳຂາກະຍາກະລົງເຕືປໍຣັດຈື100ແນ່ບານເລືອກຄືຕໍວ່າປີថ្ងៃຈອກຄືນືນະບໍາໄປສະຄົມຈີອອກດຳໃບຕຽມຕຽອະກົມຫົນສັນຕະນາຂອງອຍ່າອຸກຄໍາສັນບັນຊຸບສະກຳມະພິບຊູໄຊໄປສະຄົມຈື່ບັນຕອນແນ່ພູມຈອດຖ້າກົມຫົນນີ້ບານປາກຶງຈັກ5ກຶງជួបដួលរលំដើមឈើធំធំរាប់ពាន់ដើមក្នុងព្រៃអភិរក្សមួយនេះព្រៃសហគមន៍ភូមិជាអោកឬហៅម្យ៉ាងទៀតថាតំបន់ការពារធម្មជាតិជាអោកបឹងព្រៃគឺជាផ្នែកមួយនៃដែនចម្រុះសត្វព្រៃបឹងប៉ែដែលមានផ្ទៃដីជាង2000ហិកតាព្រៃសហគមន៍នេះបានចុះបញ្ជីទទួលស្គាល់ដោយក្រសួងបរិស្ថានកាលពីឆ្នាំ2003ស្ថិតក្នុងភូមិជាអោកឃុំរមណីស្រុករវៀងខេត្តព្រះវិហារអ្នកភូមិថាព្រៃការពារនេះមានសត្វព្រៃកម្រជាច្រើនប្រភេទនៅរួមមានសត្វទន្សោងស្វាខ្ទីងប្រើសកងោកនឹងជ្រូកព្រៃជាដើមខ្ញុំសនចាររថាវិទ្យុអេស៊ីសរ៉ៃរីកាពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកដានៀងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនជាប្រជាប្រដ្ឋជាង200គ្រួសារបានដាក់ពាក្យប្តឹងសុំកិច្ចអន្តរាគមន៍ទៅអាជ្ញាធរឃុំស្រុកខេត្តកោះកុង
និងក្រសួងបរិស្ថានដើម្បីទប់ស្កាត់ការកាប់ទន្ទ្រានព្រៃកោងកាងដើម្បីយកដីធ្វើជាកម្មសិទ្ធិបុគ្គលបរដ្ឋថាព្រៃកោងកាងទំហំ63ហិកតាគឺជាប្រភពចំណូលនេសាទយ៉ាងសំខាន់របស់ប្រជាពលរដ្ឋជាច្រើនពាន់គ្រួសារសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់សេចក្តីរាយការណ៍ពុស្ដារអំពីរឿងនេះនាពេលបន្តិចទៀតនេះចាសសូមអរគុណចាសលោកអ្នកនាងកញ្ញាជាទីមេត្រីក្រៅតែពីការតាមដានកម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសេរីតាមបណ្ដាញសង្គម Facebook YouTube Telegram លោកអ្នកក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់អេស៊ីសេរីបានតាមរយៈតំណ link www.instagram.com/rfa ខ្មែរចាសអេស៊ីសេរីនឹងបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកអ្នកនាងងាយស្រួលតាមដានការផ្សាយរបស់អសីស្រីគ្រប់ពេលវេលាហើយគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកអ្នកចាសសូមអរគុណចូលនៅនិងជាទីមេត្រីនៅអាខេតប្រវិហារនៅវិញពជាសកម្មប្រៃឡង់រកឃើញបាត់ល្មើសប្រៃឈើជិត100ករណីជាថ្មីទៀតដែលមានជាប់ពាក់ព័ន្ធជាមួយក្រុមហ៊ុនវៀតណាម PNT ហើយដែលនៅតែបន្តបញ្ជូនកម្មកររាប់សិបនាក់ចូលទៅក្នុងប្រៃឡង់អាឈើមូលធំធំធ្វើអាជីវកម្មចាពួកគេលើកឡើងថាការរកឃើញនេះក្រៅពីបានចុះល្បាតដល់លួយលាក់រយៈពេល5ថ្ងៃដើម្បីប្រមូលភស្តុតាងនិងឃ្លាំមើលពីស្ថានភាពប្រៃឈើក្នុងដែនជម្រកសត្វប្រៃឡង់ចាអ្នកស្រីសុជីវីរាយការណ៍ពីរឿងនេះពីរដ្ឋធានី Washington ប្រជាសហគមន៍ប្រៃឡង់និងសកម្មជនការពារប្រៃឈើមិនពេញចិត្តនឹងរដ្ឋាភិបាលដែលនៅតែមិនចាប់អារម្មណ៍ទៅលើមន្ត្រីខិលខូចនៅខេត្តព្រះវិហារដែលបណ្ដាលបណ្ដោយឲ្យមានបទល្មើសប្រៃឈើត្រង់ទ្រីធំកាត់ឡើងដដែលៗនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនពួកគេអះអាងថានៅពេលចុះល្បាតព្រៃរយៈពេលជិតមួយសប្តាហ៍ចាប់ពីថ្ងៃទី19ដល់ថ្ងៃទី23ខែតុលាកន្លងទៅពួកគេប្រទះឃើញកម្មកររបស់ក្រុមហ៊ុនវៀតណាម PNT ជាច្រើនក្រុមបានបោះតង់ស្នាក់នៅក្នុងព្រៃប្រដាប់ដោយវត្ថុតេតងស្ទើរគ្រប់ដៃរណយន្តនិងគោយន្ត15គ្រឿងដើម្បីដឹកឈើចេញពីព្រៃឡង់នៅចំណុចយាងប្រាសាទគោលអូអាចដែកនិងជួមតាងត់ឈ្មោះទៅដេប៉ូស្តុកឈើរបស់ក្រុមហ៊ុនមួយនេះស្ថិតនៅជាយព្រៃឡង់នៅក្នុងស្រុករវៀងខេត្តព្រះវិហារប្រធានសហគមន៍ព្រៃឡង់លោកស្រីថៃឲ្យដឹងកាលពីថ្ងៃទី26ខែតុលាថាសកម្មភាពកាប់ឈើខុសច្បាប់ត្រង់ទ្រីធំនៅព្រៃអភិរក្សនេះគឺមានការខុបខិតគ្នារវាងមន្ត្រីបរិស្ថាននិងក្រុមហ៊ុនវៀតណាម PNT លោកថាដើមឈើធំធំមានមុខកាត់ចាប់ពី6តឹកដល់ជាង1ម៉ែត្រនៅតែប្រឈមត្រូវកាប់ផ្ដួលធ្វើអាជីវកម្មពីសំណាក់កម្មករក្រុមហ៊ុនវៀតណាមរាប់សិបនាក់បានបង្រៀននៅក្នុងព្រៃដើម្បីកាប់ឈើនៅចំពោះមុខមន្ត្រីបរិស្ថានរយៈពេលជាង2សប្តាហ៍មកហើយលោកអំពីវនីវជាថ្មីទៀតឲ្យរដ្ឋាភិបាលចាប់អារម្មណ៍លើមន្ត្រីខិលខូចរបស់ខ្លួនដែលនៅតែបណ្ដែតបណ្ដោយឲ្យមានសកម្មភាពកាប់ឈើខុសច្បាប់ដដែលដដែលធ្វើឲ្យព្រៃឡង់វិនាសហិនហោចពីលីយហើយបើរដ្ឋាភិបាលមិនចាប់អារម្មណ៍ទៅលើអាមន្ត្រីខិលខូចនៅខាងក្រមនេះដឹងថាវាលីយហើយព្រៃឈើយើងមិនអាចស្ទប់បានទេបើខ្ញុំទៅសួរអ្នកឯអាឈើអយទៅសួរថាឃើញមន្ត្រីប្រាក់ខាងមួយថាឃើញមកហើយជាមួយធ្វើអីសួរថាគេមកគេក៏ទៅជួបមេការក៏ដោះស្រាយបាយតិចតិចទៅគេជាប់គ្នាទៅអញ្ចឹងអាការបែកដៃពីមន្ត្រីនេះមិនដូចតែមានដដែលដដែលថាវាមិនខំខោចទេអានេះបាត់មានព្រៃឈើនៅតែកើនឡើងដដែលដដែលលោកស្រីថៃបន្តថាកម្មកររបស់ក្រុមហ៊ុននេះមានអាវុធកែច្នៃពីដើមបានគម្រាមបាញ់ពួកលោកក្នុងពេលចុះឃ្លាំមើលបាត់ល្មើសព្រៃឈើរីឯមន្ត្រីបរិស្ថានដែលឈរជើងយាមព្រៃនៅទីនោះមិនបានបង្ក្រាបបាត់ល្មើសព្រៃឈើនោះទេបែរជាព្យាយាមស្វែងរកអ្នកការពារព្រៃឈើដើម្បីអនុវត្តច្បាប់ក្រុមហ៊ុន PNT ទទួលបានដីសម្បត្តិសេដ្ឋកិច្ចពីរដ្ឋាភិបាលទំហំ78,000ហិកតានៅស្រុករវៀងខេត្តព្រះវិហារកាលពីឆ្នាំ2010ក្រោមកិច្ចសន្យារយៈពេល70ឆ្នាំក្នុងកិច្ចសន្យាក្រុមហ៊ុននេះវានិយោគដាំក្លឹមច័ន្ទចន្ទីនិងដំណាំរួមផ្សំផ្សេងៗទៀតប៉ុន្តែប្រជាសហគមន៍អះអាងថាក្រុមហ៊ុនមិនបានដាំដុះតាមកិច្ចសន្យានោះទេដោយផ្ដោតទៅលើការកាប់ឈើទៅវិញតើតើបញ្ហានេះអ្នកនាំពាក្យគណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិលោកអេងហ៊ីបញ្ជាក់ប្រាប់វិទ្យុអាស៊ីសេរីយ៉ាងខ្លីថាឲ្យតែមានបទល្មើសព្រៃឈើគឺអាជ្ញាធរដែនដីតែងតែអនុវត្តច្បាប់លោកជំរុញឲ្យប្រជាសហគមន៍ផ្ដល់ព័ត៌មាននេះទៅអាជ្ញាធរខេត្តដែលជាសេនាធិការរបស់គណៈកម្មការជាតិដើម្បីចុះបង្ក្រាបបទល្មើសព្រៃឈើ
អញ្ចឹងសូមឲ្យគាត់ទំនាក់ទំនងទៅអាជ្ញាធរដែនដីក្នុងករណីបើអាជ្ញាធរដែនដីមិនមកក្រាបអានឹងបានគណៈកម្មការជាតិចុះទៅក្រាបតែធម្មតាតូចតូចហ្នឹងគណៈរបស់គណៈកើអនុគណៈកម្មការរបស់ខេត្តហ្នឹងគេទៅក្រាបហើយបាទដៃឡៃតំណាងក្រុមហ៊ុនវៀតណាម PNT ជាជនជាតិតៃវ៉ាន់ធ្លាប់ប្រាប់វិទ្យុអាស៊ីសេរីថាលោកមិនអាចបំភ្លឺរឿងនេះតាមទូរស័ព្ទបានទេជុំវិញរឿងនេះសកម្មជនការពារព្រៃឈើលោកហេងស្រស់ចាត់ទុកបទល្មើសព្រៃឈើទ្រង់ទ្រាយធំនេះថាជាចេតនារបស់ឆ្មាំអភិរក្សនៃក្រសួងបរិស្ថានដែលខុបខិតគ្នាជាមួយក្រុមហ៊ុនវៀតណាមរកស៊ីឈើខុសច្បាប់លោកសង្កេតឃើញថាមន្ត្រីបរិស្ថានមិនមែនការពារព្រៃឈើនោះទេតែបែរជាកាងការពារជនល្មើសកាប់បំផ្លាញព្រៃឈើនៅក្នុងពេលដែលប្រជាសហគមន៍ព្រៃឡង់ចង់ល្បាតព្រៃដើម្បីអភិរក្សធនធានធម្មជាតិតែបែរជារងនឹងការគំរាមកំហែងនឹងធ្វើទុកបុកម្នេញពីមន្ត្រីបរិស្ថានទៅវិញនេះគាត់តែមួយខែទេទាំងអស់ព្រៃឡង់ទាំងអស់គឺជាប់ទាំង4ខែហើយយើងមិនគ្មានលទ្ធភាពណាដើម្បីចូលទៅក្នុងតំបន់ព្រៃឡង់បានទេព្រោះព្រៃឡង់គ្រប់ដំដប់ដោយមន្ត្រីបរិស្ថានហើយកាងការពារដោយមិនអោយពួកយើងចូលសូម្បីតែឈរអែបមាត់ព្រៃបើមិនតែយើងមើលពីបទល្មើសហើយនឹងអ្នកដែលរស់ស៊ីកម្មផាញ់ព្រៃឈើវិញបែរជាចូលទៅក្នុងតំបន់ព្រៃយ៉ាងរលូនដោយមិនមានការរារាំងគឺមានអ្នកបើកដៃហើយនឹងកាងការពារអោយពួកអ្នករស់ស៊ីឈើទាំងអស់នោះមានការដឹកនឹងកាប់ដោយរលូនកាលពីចុងឆ្នាំ2020ប្រជាសហគមន៍ព្រៃឡង់ប្រទះឃើញឈើមូលធំធំជាង500ដើមត្រូវគេកាប់ចេញពីដីស្រែចម្ការរបស់ពលរដ្ឋដឹកជញ្ជូនចូលទៅក្នុងការដ្ឋានរបស់ក្រុមហ៊ុន PNT ជាបន្តបន្ទាប់ដើម្បីអាជ្រាកធ្វើអាជីវកម្មប្រជាសហគមន៍និងពលរដ្ឋអះអាងថាក្រុមហ៊ុនមានម៉ាស៊ីនអាជ្រាកឈើខ្នាតធំ4គ្រឿងនិងមានរថយន្តកែច្នៃ10គ្រឿងសម្រាប់ដឹកឈើធ្វើអាជីវកម្មសកម្មជនបរិស្ថានបន្ថែមថាបើទោះបីជារកឃើញភស្តុតាងជាច្រើនដែលបង្ហាញថាក្រុមហ៊ុន PNT និងក្រុមហ៊ុន Michael Logistics បានប្រព្រឹត្តឧក្រិដ្ឋកម្មព្រៃឈើខ្នាតធំជាប់តំបន់ព្រៃឡង់ជាច្រើនខែមកហើយប៉ុន្តែមិនត្រឹមតែគ្មានការបង្ក្រាបពីអាជ្ញាធររដ្ឋាភិបាលទេផ្ទុយទៅវិញសកម្មភាពកាប់ឈើធំៗគឺនៅតែកើតមានឡើងឥតស្រាកស្រាន្តនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washingtonជាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ចាប់ប្រជាពលរដ្ឋប្រមាណ70នាក់តំណាងឲ្យប្រជាពលរដ្ឋជាង100គ្រួសារនៅក្នុងឃុំចំនួន3នៅស្រុកគិរីសាគរខេត្តកោះកុងបាននាំគ្នាដាក់ញត្តិទៅសាលាខេត្តនេះដើម្បីស្នើសុំអាជ្ញាធរផ្ដល់ដំណោះស្រាយសារជាថ្មីក្រោយដែលពីពួកគាត់មិនព្រមទទួលយកគោលនយោបាយរដ្ឋាភិបាលដីធ្លីកន្លងមកនេះតាសង្គមស៊ីវិលមានសំណូមពរអ្វីខ្លះដល់អាជ្ញាធរខេត្តហើយនិងក្រសួងដែនដីតាក់ទងនឹងបញ្ហាដីធ្លីនេះចាសសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់សេចក្តីរាយការណ៍ពុស្ដារអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះចាសសូមអរគុណជាលោកនាយកទីមេត្រីប្រៃកងកាងទំហំ63ហិកតាដែលជាប្រភពចំណូលនៃសត្វយ៉ាងសំខាន់របស់ប្រជាប្រដ្ឋច្រើនពាន់គ្រួសារនៅខេត្តកោះកុងកំពុងប្រឈមការកាប់ទន្ទ្រានដើម្បីយកដីធ្វើជាកម្មសិទ្ធិបុគ្គលអស់ជាច្រើនហិកតាចាប្រជាប្រដ្ឋជាង200គ្រួសារបានដាក់ពាក្យប្តឹងសុំកិច្ចអន្តរាគមន៍ទៅអាជ្ញាធរឃុំស្រុកនិងខេត្តហើយនឹងក្រសួងបរិស្ថានដើម្បីទប់ស្កាត់និងស៊ើបអង្កេតរកជនល្មើសមកផ្ដន្ទាទោសតាមច្បាប់ចាប់ពីរដ្ឋធានី Washington លោកលេងម៉ាលីរាយការណ៍ពីស្ដាជុំវិញព័ត៌មាននេះពលរដ្ឋជាង200គ្រួសាររស់នៅក្នុងភូមិចំនួន8ក្នុងឃុំជ្រួយស្វាយស្រុកស្រែអំបិលរិះគន់អាជ្ញាធរខេត្តកោះកុងថាមិនអើពើដោះស្រាយពាក្យបណ្ដឹងរបស់ពួកគាត់ដែលពឹងឲ្យអាជ្ញាធរជួយទប់ស្កាត់សកម្មភាពកាប់បំផ្លាញព្រៃកោងកាងអស់ជាង12ហិកតាជាថ្មីទៀតនៅរយៈពេល6ខែចុងក្រោយនេះអ្នកភូមិអះអាងថាពួកគាត់បានកំណត់អត្តសញ្ញាណជនសង្ស័យ5នាក់ដែលជាមេខ្លោងឃុបឃិតកាប់ព្រៃកោងកាងខុសច្បាប់ប៉ុន្តែអាជ្ញាធរនៅតែរារែកមិនអើពើចាត់វិធានការច្បាប់តំណាងពលរដ្ឋនៅស្រុកស្រែអំបិលលោកអ៊ុយសរ៉ុនប្រាប់វិទ្យុអស៊ីសេរីនៅថ្ងៃទី27តុលាថាព្រៃកោងកាងនៅតំបន់នោះមានទំហំសរុប63ហិកតាដែលជាជម្រកត្រីពងកូននិងជីវៈចម្រុះសម្បូរបែបកំពុងប្រឈមការបាត់បង់ជាបន្តបន្ទាប់លោកបន្តថាពលរដ្ឋនៅមូលដ្ឋាន5នាក់បានខុបខិតគ្នាជាមួយអាជ្ញាធរមួយចំនួននិងមេសហគមន៍នេសាទសម្រុកកាប់ទន្ទ្រានព្រៃកោងកាងអស់ជាង10ហិកតាធ្វើឲ្យពលរដ្ឋរាប់រយគ្រួសារកើតទុក្ខមិនសុខចិត្តសម្បត្តិជាតិសម្បត្តិធម្មជាតិរបស់រដ្ឋនេះបាទវាសំខាន់ណាស់លោកខ្មួយ
និយាយបើរឿងធនធានធម្មជាតិវិញគឺវាបាត់បង់នៅដូចជាជីវៈចម្រុះក្តាមខ្យងត្រីបង្គាបាទអាហ្នឹងគឺវាប៉ះពាល់ច្រើនប៉ះពាល់ដល់រដ្ឋហេតុអីបន្តប៉ះពាល់ដល់រដ្ឋពីព្រោះអាជនប្រព្រឹត្តហ្នឹងវាកាប់យកធ្វើជាឯកជនយកដីរដ្ឋហ្នឹងបាទពលរដ្ឋរូបនេះបន្ថែមថាអ្នកភូមិជាង200គ្រួសារបានរួមគ្នាដាក់ពាក្យប្តឹងសុំកិច្ចអន្តរាគមន៍ទៅអាជ្ញាធរឃុំស្រុកនិងខេត្តជាច្រើនលើកមកហើយតែគ្មានដំណោះស្រាយនៅឡើយទេរីឯជនល្មើសនៅតែបន្តសកម្មភាពកាប់ទន្ទ្រានព្រៃកោងកាងដើម្បីយកដីធ្វើជាកម្មសិទ្ធិនៅកន្លែងដែលពលរដ្ឋនេសាទត្រីចិញ្ចឹមជីវិតប្រជាសហគមន៍នេសាទគឺលោកញាវហាជស្ដាយព្រៃកោងកាងដែលជាជំរកត្រីពងកូននិងជាឆ្នាំងបាយរបស់ប្រជាពលរដ្ឋជាច្រើនភូមិក្នុងឃុំជ្រោយស្វាយនេសាទត្រីជាលក្ខណៈគ្រួសាររកប្រាក់ចំណូលចិញ្ចឹមជីវិតកំពុងប្រឈមវិនេហានហោចលោកបញ្ជាក់ទៀតថាអ្នកភូមិអាចរកប្រាក់ចំណូលពីការនេសាទត្រីចាប់ពី40,000រៀលដល់ជាង100,000រៀលក្នុងមួយថ្ងៃពីព្រៃកោងកាងនៅតំបន់នោះដូច្នេះប្រសិនបើបាត់បង់ព្រៃកោងកាងពួកគាត់នឹងគ្មានកន្លែងនេសាទត្រីចិញ្ចឹមជីវិតទៀតទេសពថ្ងៃប្រជាពលរដ្ឋក៏តាមតស៊ូចូលរឿងគ្រប់រណាំងអីក៏ដោយក៏គាត់នៅតែព្យាយាមគឺជាកន្លែងដែលគាត់រស់ស៊ីប្រកបមបរងរៀងរាល់ថ្ងៃអញ្ចឹងអត់តស៊ូលុត្រាគេសិតគេមានលុយមានអំណាចក៏ដោយក៏គាត់នៅតែចាប់គ្នាតស៊ូរហូតដឹងថាឆ្នាំណាខាងណាដែលគេរស់ឡើងស្រេចវិទ្យុអស៊ីសេរីមិនអាចតាកតងសុំការបំភ្លឺរឿងនេះពីអ្នកនាំពាក្យសាលាខេត្តកោះកុងលោកសុកសិទ្ធីបាននៅឡើយទេដោយសារទូរស័ព្ទហៅចូលតែគ្មានអ្នកលើកនៅថ្ងៃទី27ដុល្លារប៉ុន្តែមេឃុំជ្រួយស្វាយលោកប៊ុនរ៉េទទួលស្គាល់ថាពិតជាមានការកាប់ទន្ទ្រានព្រៃកោងកាងអស់ជាង10ហិកតាហើយលោកថាលោកបានផ្ដល់ដំណឹងនេះទៅថ្នាក់លើរួចអស់ហើយលោកបញ្ជាក់ថាកន្លងទៅលោកបានចាត់មេភូមិនិងសមាជិកក្រុមប្រឹក្សាឃុំចុះស្រាវជ្រាវរឿងនេះដើម្បីធ្វើរបាយការណ៍ស្នើឲ្យថ្នាក់លើចាត់វិធានការបន្តទៀតព្រោះភារកិច្ចដោះស្រាយរឿងនេះហួសពីសមត្ថភាពអាជ្ញាធរឃុំសួរនាំតាមអាជ្ញាធរប្រព័ន្ធអ្នកក្រមមីភូមិអីណាសួរនាំឲ្យបន្តមកយើងបានធ្វើបាយការឲ្យទៅលើអស់ថាដោយឡែកប្រធានគណៈកម្មការសហគមន៍នេសាទតំបន់ឆ្នេរសមុទ្រជ្រោយស្វាយលោកហៅឡាញ់ប្រាប់វិទ្យុអស៊ីសេរីថាព្រៃកោងកាងដែលពលរដ្ឋប្តឹងទាមទារនោះមិនស្ថិតក្នុងតំបន់សហគមន៍ដែលលោកគ្រប់គ្រងនោះទេលោកបញ្ជាក់ថាដីព្រៃកោងកាងនៅតំបន់នោះគឺស្ថិតក្នុងតំបន់ប្រើប្រាស់ច្រើនយ៉ាងដងពេងដែលគ្រប់គ្រងដោយក្រសួងបរិស្ថានបាទអត់មានទេអត់មានទេដោយសហគមន៍សត្វនៅគេដាក់ឲ្យនៅក្នុងសមុទ្រទឹកសមុទ្រហ្មងណាអផុតពីពេលកងកាងបាទហើយប្រជាពលរដ្ឋគាត់ទៅរកដើមរស់យ៉ងគាត់ទៅរកធម្មតាប៉ុន្តែដល់ពេលគេកាប់បំផ្លាញហ្នឹងក៏យើងខ្ញុំអត់ដឹងដែរនឹងខាងណាដែលកាប់វិទ្យុអស៊ីសេរីមិនទាន់អាចតាកតងប្រធានមន្ត្រីបរិស្ថានខេត្តកោះកុងលោកហ៊ុនម៉ារឌីដើម្បីសុំការបំភ្លឺរឿងនេះបាននៅឡើយទេនៅថ្ងៃទី27ដុល្លារនេះអ្នកភូមិចាត់ទុកព្រៃកោងកាងនៅតំបន់នោះអាចបង្កើតជាតំបន់អេកូទេសចរធម្មជាតិរក្សាការពារតម្លៃធនធានធម្មជាតិឲ្យមាននិរន្តរភាពជូនពលរដ្ឋនិងបង្កើតឱកាសការងារដល់ប្រជាសហគមន៍ដោយអាចទាញយកប្រាក់ចំណូលបានតាមរយៈភ្ញៀវទេសចរចូលមកទស្សនាកម្សាន្តនៅតំបន់នោះអ្នកភូមិមានបំណងចង់ថែទាំព្រៃកោងកាងទាំងនេះឲ្យគង់វង្សដើម្បីប្រយោជន៍យូរអង្វែងរបស់ពលរដ្ឋសុវត្ថិភាពបរិស្ថាននិងជំរកសត្វស្លាបជាច្រើនប្រភេទជុំវិញរឿងនេះមន្ត្រីសម្របសម្រួលសមាគមអាតហុកខេត្តកោះកុងលោកថោងចន្ទរាសង្កេតឃើញថាជនល្មើសជាប់ខ្សែស្រឡាយអ្នកធំនិងជាអ្នកមានលុយមានអំណាចអាជ្ញាធរមិនយកចិត្តទុកដាក់ដោះស្រាយពាក្យបណ្ដឹងរបស់ពលរដ្ឋនោះទេដែលជាដើមចមធ្វើឲ្យព្រៃកោងកាងនៅតែបន្តបាត់បង់លោកថាលោកខកចិត្តចំពោះអាជ្ញាធរខេត្តនេះមិនជួយការពារធនធានធម្មជាតិដែលជាទ្រព្យសម្បត្តិរបស់រដ្ឋស្របតាមច្បាប់នោះទេបើទោះបីជាសកម្មភាពកាប់ទន្ទ្រានព្រៃកោងកាងកើតឡើងនៅចំពោះមុខអាជ្ញាធរក្តីអាជ្ញាធរដូចអត់មានឆន្ទៈនៅក្នុងការពារធនធានធម្មជាតិទ្រព្យសម្បត្តិរបស់រដ្ឋទេពេលខ្លះនៅបានយើងឃើញមានការកាប់រៀនន្ទ្រានកន្លងមកច្រើនកន្លែងមកហើយដូចថាដល់មានការផ្សព្វផ្សាយអីព័ត៌មានច្រើនហ្នឹងទៅបានគាត់ទៅទប់ស្កាត់គាត់មានវិធានការអីទៅលើអ្នកដែលកាប់រៀនន្ទ្រានប៉ុន្តែមិនមានការអនុវត្តផ្លូវច្បាប់អីបានតឹងរឹងអីច្បាស់លាស់ទេគាត់ពេលខ្លះទៅគាត់ការជួបគ្នាដោះស្រាយតាមរបៀបបែបរដ្ឋបាលប្រជាសហគមន៍នេសាទប្រាប់ថាព្រៃកោងកាងស្ថិតក្នុងតំបន់ឆ្នេរសមុទ្រជ្រោយស្វាយនៃភូមិជ្រោយស្វាយលិចឃុំជ្រោយស្វាយស្រុកស្រែអំបិលជាប្រភពសេដ្ឋកិច្ចយ៉ាងសំខាន់របស់ពលរដ្ឋ8ភូមិនេសាទត្រីរកប្រាក់ចំណូលដល់ស្រ័យជីវភាពនិងទទួលប្រយោជន៍ពីភ្ញៀវទេសចរទៅទស្សនាកម្សាន្តអ្នកភូមិបារម្ភថាប្រសិនបើបាត់បង់ព្រៃកោងកាងនោះនឹងបង្កឲ្យប៉ះពាល់ដល់ជំរកត្រីពងកូនសត្វស្លាបជីវៈចម្រុះសមុទ្រនិងជីវភាពសហគមន៍ធ្លាក់ចុះជាដើម
ខ្ញុំបាទលេងម៉ាលីវិទ្យុអស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington ចាន់លោកនាងជាទីមេត្រីក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអស៊ីសេរីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកចាកការគ្រប់គ្រងរបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងបន្ថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានសម្រាប់ជូនលោកនាងចាំមានអ្នកស្ដាប់និងអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែបានជោគជ័យបន្ថែមទៀតចាលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្ដិរបស់លោកនាងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសសូមអរគុណចូលនៅនាងជាទីមេត្រីប្រជាប្រដ្ឋប្រមាណជា70នាក់តំណាងឲ្យប្រដ្ឋជាង100គ្រួសារនៅឃុំចំនួន3នៅក្នុងស្រុកគ្រីសាកោខេត្តកោះកុងបាននាំគ្នាដាក់ញត្តិទៅសាលាខេត្តនេះដើម្បីស្នើសុំអាជ្ញាធរផ្ដល់ដំណោះស្រាយសារជាថ្មីក្រោយពីពួកគាត់មិនព្រមទទួលយកគោលនយោបាយរដ្ឋាភិបាលដីធ្លីកាលពីពេលកន្លងទៅនេះជាសង្គមស៊ីវិលសង្ឃឹមថាអាជ្ញាធរខេត្តនិងក្រសួងដែនដីនឹងពិនិត្យមើលសំណើរបស់ប្រជាពលរដ្ឋដោយយកចិត្តទុកដាក់ដើម្បីឈានទៅដល់ការដោះស្រាយបញ្ចប់វិវាទដីធ្លីដ៏រ៉ាំរ៉ៃមួយនេះដោយជោគជ័យចាប់ពីរដ្ឋធានី Washington លោកទីនសាករយ៉ាមានសេចក្តីរាយការណ៍ដាច់ដោយឡែកមួយទៀតជុំវិញព័ត៌មាននេះដូចតទៅប្រជាពលរដ្ឋនៅឃុំប្រែកខ្សាច់ឃុំភ្នីមាសនិងឃុំកោះស្ដាច់ជិត150គ្រួសារនៅស្រុកគិរីសាគរទាមទារឲ្យអាជ្ញាធរចុះពិនិត្យមើលដីទំហំផ្ទះនឹងដីចំការរបស់ពួកគេឲ្យបានត្រឹមត្រូវហើយពិភាក្សាផ្ដល់សំណងគោលនយោបាយសាជាថ្មីឲ្យស្របទៅនឹងទំហំដីដែលបរតបាត់បង់ទៅក្រុមហ៊ុនចិនយូញៀន Development Group តំណាងបរតខុំកោះស្ដាច់លោកស្រីសាំងពុយថ្លែងថាគោលនយោបាយដោះស្រាយដីធ្លីរបស់រដ្ឋាភិបាលឲ្យបរតទៅចាប់ឆ្នោតយកដីឡូនៅទីតាំងថ្មីកន្លងទៅនេះគឺគ្មានដំណោះស្រាយនិងគ្មានយុទ្ធធននោះទេដោយសារតែអាជ្ញាធរមិនបានបង្ហាញឲ្យប្រជាពលរដ្ឋយល់ដឹងច្បាស់ជាមុនអំពីគោលនយោបាយនេះក្រៅតែពីប្រើវិធានការចាប់បង្ខំឲ្យពលរដ្ឋដែលមានដីជាច្រើនហិកតាបង្ខំឲ្យពលរដ្ឋយកសំណងដូចគ្នានឹងពលរដ្ឋដែលមានដីតិចជាង1ហិកតាលោកស្រីបន្តថាការដោះស្រាយបញ្ហាដីធ្លីដោយអាជ្ញាធរខេត្តកោះកុងនិងក្រសួងដែនដីនៅពេលនេះគឺនៅមានភាពមិនប្រក្រតីជាច្រើនដោយសារតែពលរដ្ឋខ្លះមានដីធ្លីត្រឹមត្រូវបែរជាពុំមានឈ្មោះទទួលសំណងរីឯក្រុមពលរដ្ឋដែលធ្លាប់ទទួលសំណងពីរដ្ឋម្ដងហើយទទួលបានសំណងម្ដងទៀតលោកស្រីឲ្យដឹងថាអាជ្ញាធរបានចាត់គ្រួសារលោកស្រីនិងម្ដាយលោកស្រីចូលទៅក្នុងប្រភេទទី2ដែលត្រូវទទួលដី2ហិកតាពីរដ្ឋក្រោយពីអាជ្ញាធរថាដីធ្លីរបស់លោកស្រី8ហិកតានិងដីចំការ17ហិកតាទៀតស្ថិតនៅខុសភូមិតំណាងពលរដ្ឋដែលចេញតវ៉ាជាច្រើនឆ្នាំមកនេះស្នើសុំឲ្យអាជ្ញាធរខេត្តកោះកុងនិងក្រសួងពាក់ព័ន្ធពិចារណាឡើងវិញហើយផ្ដល់សំណងជូនពលរដ្ឋឲ្យបានសមរម្យជាងនេះដោយផ្អែកទៅតាមទំហំនិងសន្តានដីជាក់ស្ដែងរបស់ប្រជាពលរដ្ឋដែលស្ថិតនៅក្នុងគម្រោងរបស់ក្រុមហ៊ុនពេលគាត់ត្រងចាំជាង10ឆ្នាំតែពេលដោះស្រាយទុកពេលវេលាឲ្យគាត់តែប្រមាណថ្ងៃអត់ដោយអត់មានការប្រយោគប្រយល់សម្បល់សម្រួលបងគិតថាគាត់ដុតជាដាក់សម្ពាធមកលើបងប្អូនជាពលរដ្ឋពេកហើយគាត់ចង់សំណូមពរឲ្យគាត់ជួយសម្របសម្រួលដល់ស្រ័យសាជាថ្មីឲ្យមានភាពយុត្តិធម៌សមស្របឲ្យបងប្អូនជាពលរដ្ឋទទួលយកបានចា៎វិទ្យុអស៊ីសេរីមិនអាចតតងអភិបាលខេត្តកោះកុងអ្នកស្រីមិថុនាពូថងនិងរដ្ឋលេខាធិការក្រសួងដែនដីលោកទេពធនដើម្បីសុំការឆ្លើយតបពីរឿងនេះបានទេនៅថ្ងៃទី26តុល្លារជំវិញនឹងរឿងនេះអ្នកសម្របសម្រួលនៃអង្គការសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងលោកហ៊ូអ៊ីនបានដឹងថាអាញាធរខេត្តកោះកុងបានហៅប្រជាពលរដ្ឋដែលមិនព្រមទទួលយកគោលនយោបាយពីរដ្ឋាភិបាលទៅពិភាក្សាគ្នាពីលើកមកហើយប៉ុន្តែពលរដ្ឋនៅតែបដិសេធមិនទទួលយកសំណងដដែលលោកបន្តថាទោះបីជាប្រជាពលរដ្ឋមិនទាន់យល់ព្រមទទួលយកគោលនយោបាយដោះដូរនេះក៏ដោយក៏អាញាធរនិងក្រសួងដែនដីគួរតែរិះរងមតិយោបាយថ្មីហើយបន្តដោះស្រាយជូនប្រជាពលរដ្ឋឲ្យចាប់សពគ្រប់មន្ត្រីសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សដល់តាមដានរឿងនេះរំពឹងថាអាជ្ញាធរខេត្តកោះកុងនិងក្រសួងដែនដីពិនិត្យមើលសំណើរបស់ពលរដ្ឋដោយយកចិត្តទុកដាក់និងទទួលខុសត្រូវខ្ពស់ដើម្បីឈានទៅដល់ការដោះស្រាយបញ្ចប់វិវាទដីធ្លីជាមួយក្រុមហ៊ុនចិន Union Development Group
ការដោះស្រាយរយៈពេលតាំងពីឆ្នាំ2010មកដល់ឥឡូវវាពី11ឆ្នាំហើយហើយការដោះស្រាយក៏មានរូបភាពផ្សេងៗគ្នាដែររវាងប្រជាពលរដ្ឋមកក្រុមមកក្រុមណាហើយលើកនេះខ្ញុំជឿជាក់ថាអាជ្ញាធរដើម្បីបញ្ចប់ចំនួនដរ៉ាំរៃហើយនឹងមិនអោយប្រជាពលរដ្ឋនៅតែមានការរងគ្រោះពីគម្រោងអភិវឌ្ឍន៍របស់ក្រុមហ៊ុនយូយានតទៅមុខទៀតហើយដើម្បីបង្ហាញថាអាជ្ញាធរក៏ដូចជាខាងរាជរដ្ឋាភិបាលគិតគូរទៅលើផលប្រយោជន៍របស់ប្រជាពលរដ្ឋត្រីសពរបស់ប្រជាពលរដ្ឋអាជ្ញាធរក៏ដូចជាក្រសួងដីនិងកិច្ចខំដោះស្រាយចំនួននេះបានជោគជ័យទាំងអស់គ្នាកាលពីថ្ងៃទី15តុលាអាជ្ញាធរខេត្តកោះកុងចេញលិខិតជូនដំណឹងមួយដល់ប្រជាពលរដ្ឋដែលមិនទាន់ធ្វើកិច្ចសន្យាទទួលយកគោលនយោបាយពីរដ្ឋាភិបាលឲ្យប្រញាប់មកជួបអាជ្ញាធរដើម្បីចាប់ដីឡូត្រឹមថ្ងៃទី22តុលាដើម្បីជៀសវាងការបាត់បង់ផលប្រយោជន៍នៅពេលខាងមុខអាជ្ញាធរបញ្ជាក់ថាបើសិនជាពលរដ្ឋខកខានមិនបានទទួលយកដំណោះស្រាយនេះតាមកាលកំណត់ដោយអាជ្ញាធរជាតិដោះស្រាយដំណោះដីធ្លីទេនោះចាត់ទុកថាពលរដ្ឋបោះបង់សិទ្ធិទទួលយកគោលនយោបាយដោះស្រាយបញ្ហាដីធ្លីពីរដ្ឋាភិបាលហើយអាជ្ញាធរមិនទទួលខុសត្រូវរាល់ការបាត់បង់ផលប្រយោជន៍របស់ប្រជាពលរដ្ឋឡើយរដ្ឋាភិបាលសម្រេចបែងចែកពលរដ្ឋជាង 1,300 នាក់ចេញជា3ប្រភេទពលរដ្ឋប្រភេទទី1ដែលរស់នៅក្នុងទីតាំងវិនិយោគក្រុមហ៊ុនមានចំនួន247គ្រួសារទទួលបានដីទំហំផ្ទះកន្លះហិកតាដីចម្ការ3ហិកតានិងថវិកា9,000ដុល្លារក្នុងមួយគ្រួសារចំពោះពលរដ្ឋប្រភេទទី2ដែលទីតាំងដីពួកគាត់ខុសភូមិនិងឃុំមានចំនួន255គ្រួសារទទួលបានដីចម្ការទំហំ2ហិកតាក្នុងមួយគ្រួសាររីឯពលរដ្ឋប្រភេទទី3ដែលស្នើសុំគោលនយោបាយបន្ថែមមានជាង800គ្រួសារទៀតគឺទទួលបានដីចម្ការទំហំ1ហិកតាក្នុងមួយគ្រួសារចំណែកប្រជាពលរដ្ឋស្នើសុំដីសម្បត្តិសង្គមគិច្ចអាជ្ញាធរខេត្តកោះកុងអះអាងថារដ្ឋាភិបាលនឹងដោះស្រាយតាមក្រោយគិតមកដល់ពេលនេះមានប្រជាពលរដ្ឋសរុបជាង600គ្រួសារដែលព្រមទទួលយកសំណងនិងដោះដូរដីទៅនៅទីតាំងថ្មីតាមគោលនយោបាយរបស់រដ្ឋាភិបាលក្រុមហ៊ុនចិនញូញៀន Development Group បានទទួលដីសម្បត្តិសេដ្ឋកិច្ចនៅចំកណ្ដាលអូសានជាតិបតុមសាគរក្នុងខេត្តកោះកុងសរុបចំនួនជាង 45,000 ហិកតាពីរបបលហ៊ុនសែនកាលពីឆ្នាំ2008ដើម្បីសាងសង់ទីក្រុងទេសចរណ៍ដ៏ធំមួយដែលត្រូវចំណាយទឹកប្រាក់ជិត 4,000 លានដុល្លារគម្រោងអភិវឌ្ឍន៍នេះបានបណ្ដាលឲ្យប្រជាពលរដ្ឋខ្មែរជាង 1,300 គ្រួសារត្រូវចាកចេញពីលំនៅឋានរបស់ពួកគេកាលពីឆ្នាំ2020ក្រសួងរដ្ឋាភិបាលអាមេរិកបានសម្រេចដាក់ទណ្ឌកម្មក្រុមហ៊ុននេះក្រោយពីរកឃើញថាក្រុមហ៊ុនចិនមួយនេះមានជាប់ពាក់ព័ន្ធនឹងអំពើពុករលួយការច្បាមយកដីនិងរំលោភសិទ្ធិមនុស្សនៅកម្ពុជាក្រុមប្រជាពលរដ្ឋដែលមិនព្រមទទួលយកគោលនយោបាយដីធ្លីនេះស្នើសុំរដ្ឋាភិបាលបើកវេទិកាពិភាក្សាជាមួយពលរដ្ឋនិងផ្ដល់សំណងសមរម្យដែលអាចទទួលយកបានពលរដ្ឋប្រកាន់ចំហរថាបើសិនជាអាជ្ញាធរមិនដោះស្រាយជូនពលរដ្ឋឲ្យបានល្អជាងនេះទេនោះពួកគាត់នឹងនាំគ្នាចេញតវ៉ាតាមស្ថាប័នរដ្ឋលុះត្រាទទួលបានដំណោះស្រាយសមរម្យខ្ញុំទីនសាការីយ៉ាសិរីប្រធានីវ៉ាស៊ីនតោនយ៉ាងលោកណានីជាទីមេត្រីជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានបញ្ចប់អតីតសមាជិកសភាអូស្ត្រាលីលោកហុងលឹមបន្តជំរុញទៅតុលាការទីក្រុងភ្នំពេញឲ្យទម្លាក់ចោលការចោទប្រកាន់លើក្រុមយុវជនបរិស្ថានដែលត្រូវបានតុលាការកាត់អាយុពន្ធនាគាររយៈពេល20ខែប៉ុន្តែបែរជាទម្លាក់ចោលការចោទប្រកាន់លើរូបលោកក្នុងករណីបទចោទប្រកាន់ញុះញង់ដូចគ្នាចាត់ទោះជាយ៉ាងណាមន្ត្រីបកកណ្ដាលអំណាចថាគ្មានអ្នកណាអាចបញ្ជាតុលាការបានឡើយជាអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ពិនិត្យឃើញថាប័ណ្ណបញ្ជារបស់អាជ្ញាធរកម្ពុជាដែលឲ្យបង្ហាញភស្តុតាងនៃការចាក់វ៉ាក់សាំងបង្ការ COVID-19 គឺជាការគំរាមកំហែងដល់សិទ្ធិមូលដ្ឋានរបស់មនុស្សប៉ុន្តែមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលបកស្រាយវិញថាវិធានការនេះគឺដើម្បីការពារអាយុជីវិតរបស់ប្រជាពលរដ្ឋជាកម្ពុជានឹងចាប់ផ្ដើមបើកទទួលភ្ញៀវទេសចរអន្តរជាតិឡើងវិញនៅតំបន់ទេសចរមួយចំនួនគឺក្រុងព្រះសីហនុកោះរុងនៃខេត្តព្រះសីហនុនិងតំបន់តារាសាគរនៅខេត្តកោះកុងចាប់ពីថ្ងៃទី30ខែវិច្ឆិកាខាងមុខការបើកទទួលនេះគឺជាការអនុញ្ញាតឲ្យភ្ញៀវទេសចរអន្តរជាតិដែលបានចាក់វ៉ាក់សាំងគ្រប់ដូសហើយស្នាក់នៅនិងទស្សនានៅក្នុងតំបន់ឬគោលដៅទេសចរសុវត្ថិភាពរយៈពេល5ថ្ងៃដោយមិនតម្រូវឲ្យធ្វើចតាលិស័កក្នុងសណ្ឋាគារនោះឡើយ
ចាលោកលានកញ្ញាអ្នកស្ដាប់ជាទីមេត្រីកับផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះចាយើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកលាននិងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចាននាងខ្ញុំម៉ៃសុធានីព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលា